អង្គុយចុះអង្គជំនួយរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសម្ណាកានិងប្រវិតិការជូនទៅមេវិនៅមុខតំណាងដើមរដ្ឋនេះដើម្បីមានឱកាសបន្តកាត់តាំងគម្រិតនេះដល់ចំពោះអ្នកជំនាញហើយទុំជំរាបថានៅសល់ពេលវេលា25នាទីទៀតMerci, Monsieur le Président. Monsieur l'expert, j'en viens à un autre sujet qui est le sujet des victimes de transfert forcé. Et je vais vous poser des questions basées sur votre expérience professionnelle, votre pratique avec les victimes des Khmer Rouges, en comparaison avec ce que nous avons entendu dans les audiences depuis un an et demi.Est-ce que vous pourriez, en fonction de votre expérience professionnelle et de vos rencontres avec certaines victimes, développer un peu ici l'impact pour ces victimes?D'avoir dû quitter leur maison, tout laisser derrière eux, laisser les objets familiers, laisser les souvenirs, laisser tout ce qui constitue le passé d'une famille. Est-ce que vous pourriez nous décrire un peu ce que les gens vous ont dit, ce que ces victimes vous ont dit, et quel était l'impact sur elles de cette perte de la maison et de tout ce contenu que je viens de citer ? លោកស្រីមេធាវីខ្ញុំបាទសូមបញ្ជាក់ថាដោយខ្ញុំបាទបានបំភ្លឺពីមុនខ្លះមកហើយថាយើងមានកាលណាយើងរស់នៅកន្លែងណាយើងមានចំណងផ្នែកផ្លូវចិត្តផ្នែកអារម្មណ៍អនុស្សាវរីយ៍ទាំងឡាយជាមួយកន្លែងនោះជាមួយអ្វីៗជុំវិញនោះជាមួយនឹងមនុស្សដែលជាទីស្រឡាញ់នៅកន្លែងនោះប៉ុន្តែនៅពេលដែលមានការបង្ខំជំនលះចេញពីផ្ទះសំបែងពីទីក្រុងដោយការកើតឡើងនៅក្នុងសម័យខ្មែរក្រហមនោះចំណងទាំងអស់នោះនឹងបានត្រូវកាត់ដាច់ទៅហើយយើងបានខ្លាចចេញចាក់ចេញពីផ្ទះពីលំនៅដ៏សុខសាន្តយើងបាត់បង់នៅការការពារដែលថាសុវត្ថិភាពអារម្មណ៍ក្នុងការមានសុវត្ថិភាពនឹងក្នុងការមានការបាត់បង់ហើយយើងបាត់បង់នៅកន្លែងដែលយើងទៅគោរពបូជាបាត់បង់នៅអនុស្សាវរីយ៍ផ្សេងផ្សេងបាត់បង់នៅការការពារទាំងផ្នែកផ្លូវកាយផ្លូវចិត្តនិងផ្នែកផ្លូវអារម្មណ៍ខាង spirit អញ្ចឹងការទាំងអស់ហ្នឹងបាត់បង់ហើយអាចបាត់បង់មួយទៀតគឺតាក់ទងទៅនឹងសាលារៀនកន្លែងធ្វើការការបាត់បង់ប្រាក់ចំណូលយើងមើលថាមានទស្សនវិទូឥណ្ឌាគាត់មានប្រសាសន៍ថាផ្ទះគឺជាសាលារៀនដ៏ល្អហើយឪពុកម្ដាយគឺជាគ្រូដ៏ល្អអញ្ចឹងការបាត់បង់ហ្នឹងគឺជាការបាត់បង់ធ្ងន់សម្រាប់យើងនៅឱកាសរៀនសូត្រពីផ្ទះផងពីសាលាពីកន្លែងហើយនឹងការដែលជំនះហ្នឹងមិនត្រឹមតែជំនះចេញពីកន្លែងទេគឺមានការកាត់ផ្ដាច់នៅដំណាក់ដំណងរវាងក្រុមគ្រួសារទៀតដូចជាកូនត្រូវបានជំនះចេញពីឪពុកម្ដាយយកចេញពីឪពុកម្ដាយទាំងអមទាំងនឹងគឺជាការបាត់បង់ឱកាសច្រើនហើយការបាត់បង់ទាំងអស់ហ្នឹងហើយខ្ញុំសូមបញ្ជាក់ទៀតថាតាក់ទងទៅនឹងការជំនះនោះវាមិនត្រឹមតែជំនះមួយមុខទេប៉ុន្តែទរណកម្មការកាប់សម្លាប់ការបង្ខំឲ្យធ្វើការដោយមិនមានប្រាក់ចំណូលឬក៏ធ្វើការដោយមិនមានចំណីអាហារមិនមានចម្រោកមិនមានការថែទាំបូកនឹងការរស់នៅក្នុងការគម្រាមកំហែងពីព្រោះនៅពេលដែលគេចលាស់ទៅដល់កន្លែងថ្មីហើយពួកឆ្លបពួកតបខ្មែរក្រហមគេព្យាយាមតាមដានរកដឹងពីប្រវត្តិអ្នកដែលរៀនសូត្រអ្នកដែលមានអ្នកដែលប
ញ្ញវន្តជាដើមដើម្បីយកការទៅសម្លាប់ចោលនោះគឺទាំងអស់នោះគឺសិតតែគឺជាការប៉ះទង្គិចផ្លូវចិត្តមួយដែលគាត់ទទួលបានជាបន្តជាបន្តបន្ទាប់ដែលធ្វើឲ្យគាត់នឹងអាចរស់នៅក្នុងការផិតផ័យជារហូតខ្ញុំសូមបញ្ជាក់ថាមានអ្នកជំងឺដែលខ្ញុំបានជួបម្នាក់គាត់បានមានប្រសាសន៍ Vous n'avez plus vous n'avez plus de micro j'ai l'impression ah si អ្នកជំងឺដែលខ្ញុំបានជួបម្នាក់នោះគាត់ថានៅពេលដែលទៅដល់កន្លែងថ្មីគាត់មានការលំបាកខ្លាំងណាស់អញ្ចឹងគាត់ធ្វើការបន់ស្រន់ហើយនៅពេលនោះគាត់មិននឹងបន់ទៅព្រះមួយណាទៀតពីព្រោះទីកន្លែងវត្តអារាមគ្រឹះសាសនាឬក៏វិហារអ៊ីស្លាមទាំងឡាយហ្នឹងត្រូវបានបំផ្លិចបំផ្លាញអស់ទៅទៀតអញ្ចឹងយើងឃើញការបាត់បង់ហ្នឹងតាំងពីសម្ភារៈបាត់បង់តាំងពីវត្ថុអនុស្សាវរីយ៍សាសនាការគោរពបូជាទំនៀមទម្លាប់វប្បធម៌ការផ្លាស់ប្ដូរអំពីទីកន្លែងគឺថាធ្វើឲ្យគាត់មិនអាចដឹងអំពីពេលវេលាសពបែបយ៉ាងទៅនឹងកន្លែងថ្មីហ្នឹងគឺជាសភាពមួយដែលហាក់ដូចជាដាក់គាត់នឹងទៅកន្លែងមួយដែលថ្មីដែលធ្វើឲ្យគាត់នឹងពិបាកនឹងរស់ពិបាកនឹងដោះស្រាយទៅនឹងហេតុការណ៍ទាំងអស់នោះបាទអញ្ចឹងអានឹងគឺជាគេហៅថាជាការប៉ះទង្គិចផ្លូវចិត្តធ្ងន់ហើយបាទដែលកើតមានចំពោះពួកគាត់បាទMerci, monsieur l'expert. Pendant le transfert forcé, beaucoup de personnes nous ont expliqué qu'elles avaient été victimes de scènes extrêmement violentes. Est-ce que vous pouvez nous dire, à partir de ce que vous avez entendu, si des traumatismes sont nés et des troubles psychologiques, simplement du fait d'être témoin de scènes de violence ? បាទសូមបញ្ជាក់ថាការប៉ះទង្គិចផ្លូវចិត្តហ្នឹងគឺអាចកើតមានដោយសារការជួបប្រទះដោយផ្ទាល់ដោយសារការឃើញផ្ទាល់ភ្នែកឬក៏ដោយសារការស្ដាប់ឮបាទអញ្ចឹងទាំង3នេះគឺវាអាចបង្កឲ្យមានការប៉ះទង្គិចផ្លូវចិត្តនៅពេលដែលជួនកាលបើគាត់មិនបានជួបប្រទះខ្លួនឯងប៉ុន្តែគាត់បានឃើញផ្ទាល់ភ្នែកចំពោះអ្នកមានអ្នកដែលជួបហេតុការហ្នឹងក៏គាត់អាចរងប៉ះទង្គិចផ្លូវចិត្តដែរហើយយើងក៏បានឃើញបងប្អូនមួយចំនួនក៏គាត់មិនបានជួបផ្ទាល់ប៉ុន្តែក៏គាត់បានស្ដាប់ឮអញ្ចឹងអាការស្ដាប់ឮហ្នឹងវាហាក់ដូចជាចាក់ចូលទៅក្នុងអារម្មណ៍ដែលធ្វើឲ្យគាត់នឹងរន្ធត់អញ្ចឹងវានៅក្នុងកម្រិតមួយដែលគាត់រងនៅការប៉ះទង្គិចដែរបាទEst-ce que vous l'avez constaté dans votre expérience professionnelle? Khoeng tha kwat nung totu rong ka pas tangkech dai ru te knong krob khan nei ka prakop vichea chivea robas lok nung. Bat keu kwat mien ka pas tangkech phleu chot doch pratika nei ka pas tangkech phleu chot phsaeng phsaeng tiet dai chompuh ka chanleah chanh nung bat.Merci. Je voudrais venir sur un autre thème qui a été beaucoup évoqué par les parties civiles, qui est celui, et pas seulement par elles, qui est celui de la faim obsessionnelle qui ne les quittait pas et qui a dicté leur comportement en permanence. Est-ce que vous avez entendu des victimes évoquer cette faim permanente ? Et si oui, est-ce que vous pouvez nous dire quelles conséquences cela avait sur le comportement de ces personnes et leurs pensées ? ការគាត់ស្រែកឃ្លានខ្លាំងទៅធ្វើឲ្យរបៀបគិតរបស់គាត់អ្វីៗសពបែបយ៉ាងហ្នឹងអាកប្បកិរិយាអីហ្នឹងប្រែប្រួលលោកធ្លាប់បានសង្កេតឃើញករណីបែបនេះទេលោកអ្នកជំនាញមកអត់ឆ្លើយតបសូមអញ្ជើញលោកមេធាវី
Thank you, Mr. President. Again, I object to the phraseology in the questions of the lead co-lawyer. Are we speaking about victims in general? Are we speaking about patients in his practice? Are we speaking about people who are subject of a questionnaire used in this article in the Journal of Infective Disorders? We cannot speak in general terms about victims. We have to be very specific whether the expert now is speaking while answering about the things that he has encountered in his practice, or whether it is something that he has encountered while talking to people on the street or where. Monsieur le Président, encore une fois, je suis surprise de ce genre d'objection. Je comprends que mon confrère n'a pas envie d'entendre cet expert, c'est une chose. Cela dit, j'ai pris le soin à plusieurs reprises de lui demander de répondre sur la base de son expérience professionnelle sur les victimes des Khmer Rouges. Donc je pense qu'il est très clair que cet expert doit répondre en fonction de son expérience avec les victimes des Khmer Rouges, ce qu'il a d'ailleurs précisé d'entrée. Donc je crois qu'indiquer que je lui pose des questions à partir des gens qu'il rencontre dans la rue, c'est tout à fait exagéré et c'est tout à fait injustifié. Nous parlons clairement des victimes des Khmer Rouges. Et cet expert aussi, je crois, depuis le début. Monsieur le Président, សូមមេធាវីនៅមុខម្ដងដើមនៅរំលឹកបន្តសំណួរទៅមុខទៀតហើយសូមជម្រាបលោកវិទ្យាកុពេផងដែរថាលោកនឹងមានឱកាសក្នុងការតាំងសំណួរឬក៏សួរបញ្ជាក់បន្ថែមទៀតក្នុងករណីដែលមានសំណួរណារបស់ភាគីអាទិត្យហ្នឹងមានបញ្ហាដែលលោកដែលមិនទាន់យល់ច្បាស់សូមជឿន Je vous remercie, monsieur l'expert. Est-ce que vous voulez que je repose ma question? Je vous remercie, monsieur l'expert. Est-ce que vous voulez que je repose ma question?
Voilà, j'évoquais le fait que de nombreuses personnes ont évoqué, de nombreuses victimes ont évoqué le sentiment de faim obsessionnel qui ne les quittait pas et qui dictait leur comportement en permanence. Je voulais savoir si vous aviez entendu des victimes vous parler de ce sentiment de faim, de cette sensation de faim et de cette faim réelle. Et je voudrais que vous nous disiez si cela a, selon vous, si cela avait, selon vous, un effet sur leur comportement et sur leurs pensées, et quel effet ? Merci. Pour avancer, puisque le temps passe, je vais vous poser une question en vous demandant d'y répondre de façon très courte. Est-ce que vous avez souvent entendu vous-même des victimes vous parler de cette faim qui les obsédait ? ការត្អូញត្អែអំពីការស្លាយគ្រៀនអន្តងតាមប្រាំនិងការឈឺចាប់អន្តងតាមប្រាំនឹងបានបាទ Merci. Je voudrais vous poser une question à propos de des enfants encore, qui ont décrit combien il était difficile pour eux de voir leurs parents perdre leur force, perdre leur énergie, perdre leur courage, être méprisés, être malades et avoir faim. Est-ce que vous avez entendu des victimes vous décrire des choses comme ça et vous expliquer combien ça avait été difficile pour elles de voir leurs parents se transformer de cette façon ? ជាការលំបាកណាចំពោះពួកគេនោះក្នុងការឃើញឪពុកម្ដាយគេស្ថិតនៅក្នុងស្ថានភាពយ៉ាងដូច្នេះបាទខ្ញុំបាទធ្លាប់ឮជនអ្នកជំងឺមួយចំនួនក៏បានរៀបរាប់ដោយសារឃើញឪពុកម្ដាយដែលមានកំហុសហើយត្រូវគេធ្វើទរណកម្មហើយដែលពួកគាត់មិនត្រូវអនុញ្ញាតឲ្យយំឲ្យបង្ហាញនៅការសោកស្ដាយអាណិតអាសូរទៅលើពួកគាត់អញ្ចឹងគឺជាការគៀបសង្កត់មួយជាទរណកម្មផ្លូវចិត្តមួយបន្ថែមទៀតទៅលើពួកគាត់ដែលធ្វើឲ្យគាត់នឹងពិបាកណាដែលខ្មែរថាឈឺចាប់នៅក្នុងទ្រូងឈឺចាប់នៅក្នុងចិត្តដែលធ្វើឲ្យគាត់នឹងពិបាកនឹងទ្រាំបាទ
Merci. Je voudrais évoquer maintenant le cas de la diaspora et des Cambodgiens qui sont partis vivre à l'étranger. Est-ce que vous-même avez eu l'occasion de rencontrer des victimes qui ont vécu sous les Khmer Rouges, des victimes des Khmer Rouges, donc, et qui vivent désormais à l'étranger? តាមរយៈការធ្វើកម្មសិក្សារបស់ខ្ញុំបាននៅសាកលវិទ្យាល័យ New South Wales នៃប្រទេសអូស្ត្រាលី Est-ce que vous pourriez nous dire de quel type de troubles psychologiques sont atteintes ces personnes? តើគាត់មានវិបត្តិផ្លូវចិត្តអ្វីខ្លះបាទចំពោះយើងគ្រប់គ្នាយើងតែងយល់ថាបងប្អូនខ្មែរយើងដែលបានទៅរស់នៅប្រទេសផ្សេងប្រទេសទី3ដែលយើងចាត់ទុកថាជាប្រទេសជាឋានសួគ៌ជាកន្លែងដែលមានធនធានសម្រាប់ពួកគាត់អញ្ចឹងពួកគាត់ច្បាស់ជាមានលក្ខណៈប្រសើរជាងអ្នកដែលនៅក្នុងប្រទេសកម្ពុជាយើងខ្ញុំបាទសូមបញ្ជាក់ថាការជឿចាប់របស់គាត់ក៏មានដូចជាប្រជាជនកម្ពុជានៅក្នុងប្រទេសដែរប្រជាជនកម្ពុជានៅក្នុងប្រទេសគឺការជឿចាប់របស់គាត់ក្រោយពីសម័យខ្មែរក្រហមឬក៏សម័យខ្មែរក្រហមគឺបាទការបាត់បង់នៅសុវត្ថិភាពជាប់នឹងភាពក្រីក្រខ្វះខាតសេវាថែទាំមានការលំបាកសពបែបយ៉ាងសង្គ្រាមនឹងបន្តអញ្ចឹងវាបន្តឲ្យគាត់នឹងរងនឹងការជឿចាប់ប៉ុន្តែចំពោះបងប្អូនខ្មែរយើងនៅបរទេសគាត់អាចមានសុវត្ថិភាពជាងអ្នកដែលរស់នៅក្នុងប្រទេសកម្ពុជាគាត់អាចមានទទួលនៅសេវាគាំទ្រផ្នែកសង្គមច្រើនជាងអ្នកដែលនៅកម្ពុជាប៉ុន្តែអ្វីដែលគាត់ខ្វះខាតនឹងគឺការខ្វះខាតនៅចំណងទំនាក់ទំនងដែលគាត់មាននៅជាមួយប្រទេសកម្ពុជាដូចជាទំនាក់ទំនងវប្បធម៌សាសនាគាត់មិនមានការកន្លែងដែលទៅគោរពបូជាដូចជាកន្លែងដែលគាត់ដូចនៅគាត់នៅប្រទេសផ្សេងទេគាត់មិនអាចនិយាយភាសាបរទេសបានគាត់នៅពេលទៅរកសេវាផាំងវិជ្ជសាស្ត្រសេវាផ្សេងផ្សេងធ្វើឲ្យគាត់មានការលំបាកការសិក្សាមួយរបស់សាស្ត្រាចារ្យ Devin Hinton នៅសហរដ្ឋអាមេរិកនោះគឺឃើញថាការលំបាកខ្វះខាតខាងការគ្រប់គ្រងខាងផ្នែកវប្បធម៌នឹងហើយដែលធ្វើឲ្យសញ្ញាផ្លូវចិត្តរបស់គាត់នឹងកើនឡើងដោយថាជាមានការខឹងច្រើននឹងរោគសញ្ញា PTSD នឹងគឺមានការកើនឡើងដែលតាក់ទងទៅនឹងបញ្ហាទាំងអស់ហ្នឹងហើយខ្ញុំសូមបញ្ជាក់មួយទៀតចំពោះអ្នកជំងឺដែលខ្ញុំធ្លាប់ជួបនៅពេលធ្វើកម្មសិក្សានឹងគឺថាគាត់ឈឺចាប់នឹងគឺត្អូញត្អែជាប់រហូតអំពីបញ្ហាផ្លូវចិត្តនឹងដែលវិជ្ជបណ្ឌិតឯកទេសផ្លូវចិត្តរបស់អូស្ត្រាលីមិនអាចព្យាបាលបានគេព្យាបាលដោយថ្នាំប៉ុន្តែហាក់ដូចជាមិនមានប្រសិទ្ធភាពទៅលើគាត់ប៉ុន្តែចំណុចមួយដែលគាត់បានពិភាក្សាជាមួយ counselor អ្នកផ្ដល់ប្រឹក្សាខ្មែរនៅទីនោះគឺគាត់បានសម្រេចចិត្តមកប្រទេសកម្ពុជាមកធ្វើពិធីបុណ្យខាងផ្នែកសាសនាចំពោះឪពុកម្ដាយគាត់ដែលស្លាប់នៅក្នុងសម័យខ្មែរក្រហមហ្នឹងហើយធ្វើឲ្យគាត់មានអារម្មណ៍ជ្រះថ្លាធ្វើឲ្យគាត់ហ្នឹងហាក់ដូចជាបានបំពេញនូវកាតព្វកិច្ចចំពោះអ្នកដែលស្លាប់ហើយជូនពរចំពោះអ្នកដែលស្លាប់ហ្នឹងបានទៅកាន់សុគតិភពជាដើមហ្នឹងធ្វើឲ្យគាត់មានអារម្មណ៍ភ្លឺថ្លានៅពេលដែលគាត់ត្រឡប់ទៅអូស្ត្រាលីនោះវិញគឺឃើញថាសភាពគាត់មានការប្រែប្រួលហាក់ដូចជារស់រវើកអញ្ចឹងខ្ញុំគិតថាការដែលនៅឆ្ងាយនៅបរទេសដែលឆ្ងាយពីវប្បធម៌ទំនៀមទម្លាប់ចំណីអាហារភាសានិងទម្លាប់សពបែបយ៉ាងហ្នឹងគឺបន្តឲ្យគាត់មានបញ្ហាផ្លូវចិត្តហើយខ្ញុំក៏សូមលើកការសិក្សារបស់សាស្ត្រាចារ្យ Grand Marshall នៅសហរដ្ឋអាមេរិកដែរគឺថាទោះបីជា20ឆ្នាំក្រោយពីការតាំងទីលំនៅនៅសហរដ្ឋអាមេរិកហើយបងប្អូនយើងនៅទីនោះនឹងក៏នៅមានអត្រានៃជំងឺធ្លាក់ទឹកចិត្តនិងជំងឺ PTSD ច្រើនខ្ពស់នៅឡើយបាទសូមអរគុណEst-ce que vous avez eu vous-même accès ou vous avez eu la possibilité de voir quel était, non pas un pourcentage précis, mais en tout cas l'importance de du nombre de Cambodgiens vivant à l'étranger qui seraient atteints
de troubles du fait de ceux qui ont été victimes du régime des Khmer Rouges. មានវិបត្តិផ្លូវចិត្តនៃរបបខ្មែរក្រហមនេះលោកប៉ាន់ស្មានប្រហែល 100% ដែរអ្នកជំនាញក្បាលអត់ឆ្លើយតបសូមជួយលោកវិទ្យាកូពេWith all respect, Mr. President, what kind of question is that? Do you have an idea about how many people? This is an expert. Let's at least ask him questions about scientific research on this topic. But just broadly ask him what, if he has an idea. I mean, really. Je vais reformuler ma question.Est-ce qu'en tant qu'expert, vous avez eu l'occasion de mesurer le pourcentage de personnes parmi les Cambodgiens immigrés qui continuaient de souffrir de troubles post-traumatiques par rapport à la population immigrée ? Est-ce que vous avez eu l'occasion de le faire ? Et si oui, pouvez-vous nous en dire un mot, s'il vous plaît ? ខ្ញុំមិនបានទៅធ្វើការនៅបរទេសទេខ្ញុំមិនបានទៅធ្វើការស្រាវជ្រាវចំពោះជនជាតិខ្មែរនៅបរទេសទេប៉ុន្តែខ្ញុំផ្អែកទៅលើការសិក្សាលក្ខណៈវិទ្យាសាស្ត្ររបស់ scholar មួយចំនួននៅដែលធ្វើការជាមួយប្រជាជនកម្ពុជាហើយការសិក្សាមួយដែលយើងដូចខ្ញុំបានជំរាបជូនមិញដូចលោក Grand Marshal ហ្នឹងគឺក្នុងគឺថា20ឆ្នាំក្រោយពីការតាំងទីលំនៅហើយគឺគាត់នៅឃើញអត្រាជំងឺ PTSD គឺជាង 60% និងជំងឺ depression ជាង 50% នៅក្នុងចំណោមអ្នកដែលគាត់ធ្វើការសិក្សាប្រហែលជាជិត 1,000 អ្នកហ្នឹងអស់ពេលហើយលោកស្រីមេធាវីអញមកដល់វិទ្យការជូនទៅសាភិញ្ញាMonsieur le Président, j'ai été beaucoup interrompu. Est-ce que je peux avoir 5 minutes de plus et j'en aurai terminé, s'il vous plaît. អញ្ជើញយើងជៀសវាងគេកាត់គួររៀបចំទំនួលថ្មីកុំឲ្យវាត្រឹមត្រូវវាជាក់ច្បាស់ហើយនឹងសមស្របទៅនឹងការធួរនឹងអ្នកជំនាញជាវិងសួរបញ្ហាដែលអាចប្រឈមនឹងការជំទាស់អនុញ្ញាតMonsieur l'expert, est-ce que vous pourriez nous dire un mot à propos, si votre expérience vous le permet, à propos des victimes qui vous auraient parlé de la souffrance résultant de l'interdiction de pratiquer des religions ou en tout cas des problèmes religieux qui se sont posés pendant le régime des Khmer Rouges. Est-ce que vous avez entendu cela? Et si oui, est-ce que vous pouvez nous en dire un mot? និយាយអធិប្បាយជូនតុលាការបានដែរឬទេអំពីបញ្ហារបស់គាត់បាទអឺខ្ញុំបានធ្លាប់ឮខ្លះដែរដែលពួកគាត់មានប្រសាសន៍ថាយើងធម្មតាប្រជាជនខ្មែរយើងនៅពេលដែលមានបញ្ហាអីគឺតែងតែរកនៅជំនួយគាត់ចាប់ដើមដំបូងជំនួយខាងផ្នែកផ្លូវសាសនាខាងផ្នែកជំនឿនឹងហើយអញ្ចឹងនៅក្នុងសម័យខ្មែរក្រហមហ្នឹងគឺគាត់ខ្វះខាតអាហ្នឹងប្រជាជននៅក្នុងប្រទេសក្រីក្រមួយដែលมันមានប្រព័ន្ធសុខាភិបាលគ្រប់គ្រាន់បញ្ហាជំនឿបញ្ហាសាសនាហ្នឹងហើយដែលជាវិធីសាស្ត្រក្នុងការជួយគាត់អញ្ចឹងគាត់បានមានប្រសាសន៍ថាសូម្បីតែការរកជំនួយខាងផ្នែកជំនឿខាងផ្នែកសាសនាតាមផ្នែកគ្រូមន្តអាគមអីហ្នឹងក៏អត់មានដែរអញ្ចឹងវាជាការបាត់បង់ដកគាត់ចេញអំពីអ្វីដែលគាត់ធ្លាប់មានអ្វីដែលគាត់ធ្លាប់រូវរស់នៅហើយពីចំនួនទាំងឡាយហ្នឹងបាទអឺ
Enfin, monsieur l'expert, à partir de votre expérience et des victimes des Khmer Rouges que vous avez reçues, est-ce que, à partir de leurs doléances et des demandes qu'ils ont formulées, vous êtes en mesure de nous dire quels sont, selon vous, leurs besoins psychologiques aujourd'hui? ក៏មានតម្រូវការវៃខ្លះបាទសូមអរគុណខ្ញុំបាទសូមបញ្ជាក់ថាដើម្បីព្យាបាលជំងឺផ្លូវចិត្តក៏ណាដល់បីព្យាបាលជំងឺផ្លូវចិត្តការប៉ះទង្គិចផ្លូវចិត្តបានហ្នឹងមានកត្តាច្រើនកត្តាទី1ដោយសារខ្ញុំបាទជាវិជ្ជមិនអញ្ចឹងគឺការអាចការព្យាបាលដោយសារការប្រើឱសថហើយនិងការផ្ដល់ប្រឹក្សាដើម្បីជួយគាត់ដោះស្រាយអំពីបញ្ហាអារម្មណ៍កត្តាទី2សូមបញ្ជាក់តកតឹងនឹងតម្រូវការតម្រូវការរបស់គាត់សូមយើងត្រូវដឹងថាតើគាត់ត្រូវការអីជាគោលការណ៍ជនរងគ្រោះគឺត្រូវការសេចក្តីសុខសេចក្តីការត្រូវការយុត្តិធម៌ត្រូវការចង់ដឹងការពិតត្រូវការនៃការគោរពនៅអត្តសញ្ញាណត្រូវការនៃការគោរពនៅវប្បធម៌ត្រូវការនឹងការបង្កើនឲ្យមាននៅធនធានសេដ្ឋកិច្ចឡើងវិញអញ្ចឹងអានេះបើសិនជាតម្រូវការទាំងអស់នេះនឹងមានគឺវិជាការចូលរួមក្នុងការធ្វើឲ្យជាសះស្បើយអំពីការប៉ះទង្គិចផ្លូវចិត្តហើយចំពោះការសិក្សាដែលអង្គការ TPO បានធ្វើចំពោះករណី001យើងឃើញថាបងប្អូនដើមបណ្ដឹងរដ្ឋបាលវិនិច្ឆ័យគាត់ចង់បានយុត្តិធម៌ក្រៅពីបញ្ហាសេវាសុខភាពផ្លូវចិត្តគាត់ចង់បានយុត្តិធម៌គាត់ចង់បានឱកាសនៅក្នុងការចូលរួមនៅក្នុងការសំណងគាត់ចង់បានចូលរួមចែករំលែកនៅក្នុងការប្រាប់អំពីរឿងរ៉ាវប្រវត្តិរឿងពិតតខ្លួនគាត់ចង់បានចូលរួមក្នុងការអប់រំដើម្បីការពារកុំឲ្យមានដូចថាមានការកាត់ឡើងនៅរបបបល័យពុះសាសន៍មួយមុខទៀតហើយអ្នកខ្លះគាត់ចង់និយាយថាគាត់ថាចូលរួមនឹងគឺដើម្បីបំពេញកាតព្វកិច្ចក្នុងនាមជាកូនសងគុណចំពោះឪពុកម្ដាយដែលបានស្លាប់ពីព្រោះគាត់ឡើងមកនេះគឺដើម្បីដាក់ទោសចំពោះជនដៃដល់ដែលគាត់បានដែលបានធ្វើទៅលើឪពុកម្ដាយបងប្អូនក្រុមគ្រួសារគាត់បាទJe vous remercie, monsieur l'expert. Je n'ai plus de questions, monsieur le président. លោកអ្នកជំនាញលោកវិធានខ្ញុំសួរចប់ហើយសូមអរគុណលោកវិធានបាទជាបន្តអំពីផ្ដល់វិទ្យាជូនទៅសាភិញ្ញាដើម្បីមានឱកាសតាំងស្មូតនេះដល់ចំពោះអ្នកជំនាញសូមអញ្ជើញMerci monsieur le président. Bon après-midi à tous. Bonjour monsieur l'expert. Je n'ai que 15 minutes pour vous poser des questions et j'ai de nombreuses questions. Je vais essayer de choisir certaines d'entre elles et je vous demanderai bien sûr d'être le plus précis et le plus concis possible dans vos réponses.Ce qui m'intéresse, ce sont les mécanismes psychologiques ou psychiatriques. Et comment il pourra s'appliquer en ce qui concerne les victimes que vous avez rencontrées, que vous avez traitées dans votre longue expérience de psychiatre. Alors, première question, si j'ai bien compris, à l'occasion de ce procès, est-ce que la réactivation des souvenirs traumatiques de la douleur et des souffrances des parties civiles et des victimes en général peuvent avoir des effets négatifs à court terme, augmentation de la souffrance, de la colère, mais des effets positifs à long terme si la parole de ces personnes est libérée?ជាវិជ្ជមានបើសិនជាគេអនុញ្ញាតឲ្យពួកគាត់និយាយចេញមកក្រៅឲ្យបានច្រើនបាទសូមអរគុណខ្ញុំបាទសូមបញ្ជាក់ទៅលើការសិក្សាមួយរបស់អង្គការ TPO ទៅលើដើមបណ្ដឹងរដ្ឋបាលនីក្នុងករណី001គឺយើងឃើញថាពួកគាត់ទាំងអស់ហ្នឹងក៏បានបង្ហាញនៅបទពិសោធន៍មួយដ៏ល្អដែលគាត់បានឱកាសក្នុងការចូលមកធ្វើសក្ខីកម្មក្នុងគឺប្រកបណាស់ដំបូងឡើងវាធ្វើឲ្យគាត់នឹងវាមានអារម្មណ៍នឹកឃើញឡើងវិញអំពីបញ្ហាអារម្មណ៍មិនល្អគេងមិនលក់មានការលំបាកតានតឹងក្នុងចិត្តសពបែបយ៉ាងទាំងអស់ហ្នឹងប៉ុន្តែអារម្មណ៍ទាំងអស់ហ្នឹងអាចរសាយទៅវិញនៅពេលដែលគាត់នឹងបានធ្វើសកម្មបាននិយាយអំពី
រឿងរ៉ាវដែលគាត់មានហើយជាពិសេសមួយទៀតគឺគាត់មានអារម្មណ៍ថាគាត់មានការទទួលស្គាល់ដឹងឮអំពីអង្គសាវនកាដែលអនុញ្ញាតឲ្យគាត់មកនិយាយនឹងជាការទទួលស្គាល់នៅការឈឺចាប់របស់គាត់អញ្ចឹងករណីទាំងអស់ហ្នឹងគឺជាកត្តាសំខាន់ដែលជួយគាត់ច្រើនណាស់ប្រកបណាស់ថាវារំខានពេលដំបូងប៉ុន្តែវាទៅថ្ងៃមុខវាអាចជួយគាត់ច្រើនEst-ce qu'à travers cette participation positive des partis civils au procès, notamment celles qui prennent la parole, est-ce qu'à travers ces personnes, d'autres victimes dans le pays s'identifient à elles et peuvent également connaître une certaine... se sentir représenté par ces partis civils et donc c'est un pas pour elle également dans le long chemin qui mène à la guérison. Dans le cadre de ធ្វើដំណើរឆ្ពោះទៅការជាសះស្បើយតើចំពោះអ្នកដែលមិនបានមកផ្ដល់សក្ខីកម្មនៅទីនេះហើយនឹងអ្នកនៅក្រៅនោះមានលទ្ធផលជីវវិជំនាញនេះចំពោះពួកគាត់ដែរឬទេបាទខ្ញុំគិតថាអ្នកដែលបានមកចូលរួមនៅក្នុងការផ្ដល់សក្ខីកម្មនេះអាចជាគំរូល្អរបស់ពួកគាត់ជួនកាលពួកគាត់ចង់មកធ្វើសក្ខីកម្មដែរប៉ុន្តែដោយសារការភ័យខ្លាចដោយសារការអារម្មណ៍មិនស្រួលនៅក្នុងផ្លូវចិត្តដោយសារការឈឺចាប់អីផ្សេងផ្សេងដោយការគិតវេះដែលខ្ញុំបានជម្រាបជូនពីមុនហ្នឹងធ្វើឲ្យគាត់មិនទាន់ចង់ទេប៉ុន្តែនៅពេលដែលគាត់ឃើញនៅគំរូរបស់អ្នកដើមបណ្ដឹងមុនទៅធ្វើឲ្យគាត់នឹងអាចមានការប្រែប្រួលក្នុងអារម្មណ៍ធ្វើឲ្យគាត់នឹងអាចរកវិធីដើម្បីធ្វើការសម្រេចចិត្តក្នុងការមកចូលរួមនៅក្នុងការធ្វើសក្ខីកម្មអញ្ចឹងអានឹងគឺជាដំណើរការមួយល្អដែលជួយគាត់នៅក្នុងឲ្យមានទៅការជាសះស្បើយនិងការផ្សះផ្សាVous avez longuement parlé du syndrome d'évitement, peut-être de refoulement et de difficulté de parler des événements vécus sous les Khmer Rouges. Est-ce que parmi les facteurs qui sont à l'origine de ce symptôme d'évitement figure un certain nombre d'éléments présents sous les Khmer Rouges, c'est-à-dire l'interdiction de montrer ses émotions, de pleurer ses morts, l'interdiction d'exprimer ses opinions ou la culture du secret sous les Khmer Rouges. Est-ce que tous ces éléments peuvent jouer dans ce syndrome d'évitement ? បាទខ្ញុំសូមបញ្ជាក់ថាការដែលគាត់កិច្ចវេះគឺជាឱកាសមួយក្នុងការដែលគាត់នឹងដោះស្រាយចំពោះការឈឺចាប់និងការភ័យខ្លាចអញ្ចឹងនៅពេលដែលគាត់កិច្ចវេះធ្វើឲ្យគាត់មានអារម្មណ៍ស្រួលអញ្ចឹងការគាត់នឹងបន្តការកិច្ចវេះនិងបន្តការជៀសវាងមិននិយាយអំពីបញ្ហាហ្នឹងហើយសូមបញ្ជាក់ថាជួនកាលរឿងរ៉ាវនៅក្នុងសម័យខ្មែរក្រហមជួនកាលយើងមិនទាន់បានឃើញភ្លាមទេរោគសញ្ញានៃការកិច្ចវេះប៉ុន្តែរោគសញ្ញានឹងអាចកើតមាននៅពេលដែលគាត់មានជួបព្រឹត្តិការណ៍អីដែលស្តៀងធ្វើឲ្យគាត់នឹកឃើញហើយធ្វើឲ្យគាត់នឹងកិច្ចវេះតែម្ដងអញ្ចឹងជួនកាលយើងមើលថាព្រឹត្តិការណ៍ដែលគាត់មានសញ្ញាដែលគាត់មានលើមិនមែនជាសញ្ញាដែលតាក់ទងនឹងសម័យខ្មែរក្រហមប៉ុន្តែយើងមើលវាអាចថាសម័យខ្មែរក្រហមនឹងជាសញ្ញាមួយដែលកើតមានស្រាប់ទៅហើយដែលវាមិនទាន់ចេញតែប៉ុន្តែនៅពេលដែលមាន trigger ដែលមានសញ្ញារំញួចវាធ្វើឲ្យអាសញ្ញានឹងកើតឡើងអញ្ចឹងជួនកាលយើងត្រូវចំណាយពេលឲ្យបានច្រើនបន្តិចដើម្បីសួរគាត់ដើម្បីទើបយើងអាចដឹងថាតើការកិច្ចវានឹងវាអាចបណ្ដាលមកពីព្រឹត្តិការណ៍ថ្មីឬក៏ព្រឹត្តិការណ៍សម័យខ្មែរក្រហមនោះបាទMerci. Est-ce qu'il y a certains facteurs qui prévalaient sous le régime des Khmer Rouges qui peuvent jouer un rôle
aggravant des souffrances ou du syndrome de stress post-traumatique. Et je donnerai deux exemples. Est-ce que l'incompréhension des causes de la violence du régime ou l'absence totale de sens des politiques subies du point de vue des victimes ou l'absence de rationalité des morts pour rien, des souffrances pour rien, est-ce que tout cela a pu contribuer à aggraver les souffrances et la durabilité des syndromes dont souffrent les victimes de Khmer Rouge? ក្រៅពីបំពេញនៅតម្រូវការរបស់ជនរងគ្រោះកត្តាសំខាន់មួយទៀតគឺអត្តន័យអត្តន័យដែលគាត់ឲ្យចំពោះហេតុការណ៍ដែលកើតឡើងក្នុងសម័យខ្មែរក្រហមឬក៏អត្តន័យនៃអង្គសាវនការនេះជាដើមខ្ញុំឃើញការសិក្សាមួយរបស់លោក Feel ដែលគាត់សិក្សាអំពីបញ្ហាផ្លូវចិត្តនិងការចំណង់ចង់សងសឹកគឺថាគាត់ឃើញថាអ្នកដែលមានបញ្ហាផ្លូវចិត្តហើយនឹងមានចំណង់ចង់សងសឹកហ្នឹងមានបំណងចង់សងសឹកហ្នឹងគឺសញ្ញានេះវាតាក់ទងទៅនឹងការដែលគាត់មិនឲ្យតម្លៃមិនយល់អំពីប្រព័ន្ធតុលាការមិនយល់អំពីអត្តន័យនៃតុលាការគាត់យល់នៅអត្តន័យថាការដែលគាត់កាត់ទោសដោយថាមានលក្ខណៈមិនសមស្របឬក៏មានលក្ខណៈដែលមិនប្រក្រតីអញ្ចឹងទាំងអស់ហ្នឹងអត្តន័យដែលគាត់ឲ្យទៅលើតឡាការឬក៏រឿងរ៉ាវដែលកើតឡើងហ្នឹងវាហាក់ដូចជាគ្មានន័យមិនមានអ្នកណាជួយដោះស្រាយអញ្ចឹងវានឹងបន្តនៅបញ្ហាផ្លូវចិត្តរបស់គាត់អញ្ចឹងអត្តន័យដែលគាត់ឲ្យហ្នឹងវាអាចជួយឲ្យគាត់ឈានទៅរកការជាសះស្បើយឬក៏អាចឲ្យគាត់នឹងបន្តនៅការឈឺចាប់ដូចខ្ញុំបានជម្រាបថាការចង់ចេះតែសងសឹកហ្នឹងដោយសារគាត់អត្តន័យរបស់គាត់នឹងបកស្រាយវាមិនស្របស្របMerci, j'ai encore trois questions à poser. បាទសូមអរគុណខ្ញុំនៅសល់សំណួរ3ទៀតEst-ce que les personnes qui ont perdu des proches dans une période comme celle des Khmer Rouge peuvent ressentir la culpabilité du survivant de n'avoir pas subi le sort de leurs proches ou de n'avoir pas pu les aider? បាទជាទូទៅគឺយើងឃើញមានរោគសញ្ញានេះដែរចំពោះបងប្អូនមួយចំនួនហើយខ្ញុំបាទសូមបង្ហាញទៅលើការសិក្សាមួយដែលធ្វើដោយមណ្ឌលការពារប្រឆាំងនឹងព្យាបាលជំងឺទរណកម្មនៅក្នុងទីក្រុងបាក់ឡង់ដែលធ្វើនៅការសិក្សានៅកម្ពុជាយើងហ្នឹងគឺឃើញថាគឺថាបញ្ហាមានការសោកស្ដាយខកខឹងចំពោះខ្លួនឯងដោយការមិនបានការពារបងប្អូនហ្នឹងគឺច្រើនចំពោះមានតំណាក់តំណងចំពោះអ្នកដែលមានសាច់ញាតិជិតស្និទ្ធស្លាប់ដូចជាប្តីឬប្រពន្ធឬក៏កូនឬក៏ឪពុកម្ដាយយើងឃើញថាវាមានតំណាក់តំណងហ្នឹងខ្លាំងបាទMerci. Quels sont les risques psychologiques, les conséquences psychologiques pour les parties civiles et les victimes en général d'un déni de responsabilité des dirigeants du Kampuchea démocratique? En d'autres termes, du fait que personne n'endosse la responsabilité ou mette cela sur le dos du dirigeant déjà mort ou sur le compte d'une institutionបាទសូមអរគុណដូចខ្ញុំបានជម្រាបចឹងផ្នែកមួយនៃការព្យាបាលហ្នឹងគឺទៅលើតម្រូវការរបស់គាត់ហើយយើងបានសិក្សាទៅលើដើមបណ្ដឹងនៅករណី001ហ្នឹងគឺគាត់ចង់បានយុត្តិធម៌ចង់បានការពិតអញ្ចឹងបើសិនជាយុត្តិធម៌ការពិត
រឿងរ៉ាវដែលកើតមានទៅលើបងប្អូននឹងត្រូវបានបំភ្លឺបកស្រាយអញ្ចឹងគឺយើងឃើញថាវានឹងជាការចូលរួមចំណែកនៅក្នុងការជាសះស្បើយក្នុងការសិក្សាមួយខ្ញុំលើករបស់លោកសូនីសនៅក្នុងឆ្នាំ2012សិក្សាទៅលើប្រជាជននឹងគឺថាអ្នកដែលទទួលអារម្មណ៍ថានឹងបានយុត្តិធម៌ច្រើនគាត់មានបញ្ហាផ្លូវចិត្តតិចជាងអ្នកដែលទទួលអារម្មណ៍ថាមិនបានយុត្តិធម៌អញ្ចឹងកត្តាយុត្តិធម៌កត្តាការពិតនេះគឺជាកត្តាសំខាន់ក្នុងការចូលរួមចំណែកដើម្បីឲ្យគាត់បានជាសះស្បើយEst-ce que le déni de responsabilité des dirigeants peut être partiellement compensé par la prise de parole lors d'un procès ou, comme vous l'avez déjà souligné, je crois, l'établissement des faits ou de la vérité dans un jugement ? ការដែលជន់ជាប់ចោតចេញមកនិយាយអញ្ចឹងនឹងធ្វើឲ្យគាត់ធូរស្រាលទេជន់រងគ្រោះទាំងអស់នោះបាទការនិយាយនឹងបានធូរស្រាលមួយកម្រិតប៉ុន្តែឲ្យបានការជាសះស្បើយអំពីត្រូវមកតែម្ដងគឺខ្ញុំគិតថាមិនមានភាពងាយស្រួលទេពីព្រោះគាត់នៅតែផ្ដោតអារម្មណ៍ទៅលើបញ្ហាដែលកើតមានគាត់នៅតែឆ្ងល់ចំពោះរឿងរ៉ាវដែលកើតមានគាត់នៅតែមិនដឹងច្បាស់អំពីរឿងរ៉ាវដែលកើតមានអញ្ចឹងអាករណីហ្នឹងនឹងបន្តឲ្យមានការឈឺចាប់ខាងផ្លូវចិត្តនៅតែកើតមានដដែលMa dernière question est la suivante. Quelle est l'importance du point de vue de la progression de la guérison des victimes que les responsables Khmer Rouge soient jugés dans cette vie-ci par la justice des hommes plutôt que d'être punis pour leurs éventuelles mauvaises actions dans la prochaine vie selon les croyances bouddhiques ក្តីនៅជាតិនេះហើយនេះជាជាងការកាត់ក្តីតាមបែបសាសនានៅជាតិក្រោយអ្នកជំនាញអាចតនឆ្លើយតបសូមអញ្ជើញលោកអ្នកជំនាញណាលោកមេធាវីការពីក្តីលោកនួនជា Thank you President សូមអរគុណលោកប្រធានI hadn't realized that the expert is now also an expert in religion and Buddhist religion. ឥឡូវនេះជំនាញគាត់ខ្លាយទៅជាអ្នកជំនាញខាងសាសនាអ្នកជំនាញខាងពុទ្ធសាសនាស្រេចទៅហើយដូច្នេះខ្ញុំគិតថាសំណួរដែលសួរនឹងគឺវាពូពីសមត្ថភាពរបស់អ្នកជំនាញនេះហើយបាទអរគុណលោកកូពេហើយស្ដីជំទាស់នឹងមានលក្ខណៈសមស្របណាស់ហើយអ្នកជំនាញមិនបាច់ឆ្លើយតបនឹងសំណួរចុងក្រោយដែលសួរឡើងដោយតំណាងថាប្រញ្ញានេះទេហើយឲ្យអស់ម៉ោងហើយលោកតំណាងថាបញ្ញាអរជំរះផ្ដល់វិធីការជូនទៅក្រុមមេធាវីការពីក្រីលោកនួនជាមើលព្រះនាយក voulais juste dire merci ចាប់ហើយអស់ម៉ោងហើយព្រោះម៉ោងពេលវេលាសម្រាប់លោកលោកមិញសូម3ជំនួសលោកឡើង4ជំនួសហើយមិនអនុញ្ញាតទេគោលវិធីការជូនទៅក្រុមមេធាវីការពីក្តីលោកនួនជាមើលព្រះនាយក mon point c'était juste de dire merci à l'expert d'être venu c'est tout merci គាត់បានមកទីនេះតែប៉ុណ្ណោះបាទបាទបាទអរហើយសូមជ័យលោកគូពេThank you Mr President សូមអរគុណលោកប្រធានI'm watching the clock. It's 7:04. We had a long day today. I had earlier raised the point of the defense needing more time to cross-examine this expert. Now we have been able to listen to his answers this afternoon, so I can be more concrete and more narrow in my request.
មាននៅមូលដ្ឋានគ្រប់គ្រាន់ហើយខ្ញុំអាចនឹងថាបង្កើតបានជាសម្រាប់របស់ខ្ញុំ My cross-examination in general terms would like to achieve is that ខ្ញុំចង់សួរដេញដោលប្រសិនបើយើងនិយាយក្នុងលក្ខណៈទូទៅគឺខ្ញុំចង់ឲ្យមានការបង្កើតឬក៏ការសម្រេចមួយថាជំនាញហ្នឹងគឺថាជំនាញគាត់មានគឺ service whether it's the case yes or no I need to ask him questions គឺគាត់មានអនាគតចំពោះជនជាប់ចោទគឺគាត់លំអៀងប្រឆាំងទៅនឹងជនជាប់ចោទដូច្នេះខ្ញុំចង់បានគោលដៅទាំងអស់នេះSecondly, I would like to establish whether this expert does in fact have the academic qualifications to be called an expert. And having heard his answers, having reviewed his curriculum vitae, the defense has serious doubts as to whether he might in fact be called an expert. If he is, we should at least be able to establish that and ask questions in that respect. Thirdly, we would like to ask the expert questions about the methodology used in his practice, which led him to give his answers that he has been giving this afternoon. Questions for instance,how many patients did he speak to, how many patients does he have, how did he establish whether the patients that he spoke to were in fact representative of victims, many questions as concerns the methodology of the answers that he's been giving. Fourthly, I'm puzzled, I have to say, I have been reading with great interest the articles and the publications put forward by the civil parties. There are some very interesting things in there, and I would like to ask the expert if he is an expert in these questions about it. As a matter of fact, he has co-authored one of these articles, and I feel that it is in the interest of justice and the understanding of the truth if I be able to ask him questions about the article that he has co-authored, plus questions about the articles that he has just mentioned, which are also added to the case file, if I might call it like this. I might remember the chamber that last week a request came from the civil parties to have all these publications added to the case file and send, in fact, to the experts so that we could be reading them beforehand and asking them questions. So I have been now using up my 5 minutes, I think, or 10 minutes, but the conclusion obviously is that we need much more time to ask questions to Mr. Chim Chocheria. Quickly responding already to an earlier point raised by the prosecutor that we are too late in coming with this request. It is true that we filed that, we sent that email yesterday, but I think it was timely, and maybe if we had 50 lawyers in our team, we could have done it a little earlier than yesterday, but that doesn't change the fact that it has been done timely, and so I move to request the chamber to postpone the testimony of this expert to another day, so as in order to give the defense the full rights of cross-examination, which under the fair trial rights are obviously one of the most important factors. Thank you very much. ទីមួយលោកបុកពេតើលោកត្រូវការពេលវេលាប្រហែលជាប៉ុន្មានទៅក្នុងការសួរដេញដោលចំពោះអ្នកជំនាញរូបនេះ Yes, Mr. President, we have indicated in our email that, of course, depending on the answers being given by the expert, that it might be a full day. However, on the other hand, I have also established that a lot of answers that the expert has been given might not really lead to relevant evidence necessary for ascertaining the truth. So, it's, I would say, depends on the answers to our questions, but between half a day and a full day, I would say. Merci.
Merci, Monsieur le Président. Bonjour. Pour nous, en tout état de cause, si tous les thèmes que souhaite aborder notre confrère Copé sont abordés par lui, nous n'aurons besoin, a priori, que entre 15 et 20 minutes d'interrogatoire. នៅព្រឹកថ្ងៃនៅថ្ងៃស្អែកដែរទេព្រឹកឬល្ងាចនៅថ្ងៃស្អែកថ្ងៃស្អែកព្រឹកខ្ញុំបានរវល់ប៉ុន្តែល្ងាចខ្ញុំបានអាចមកបានបាទអរគុណហើយអញ្ជើញលោកស្រីមេធាវីនាំមុខតំណាងដើមនគរបាលនេះOui, merci, Monsieur le Président. J'aimerais quand même répondre aux arguments qui viennent d'être développés par mon confrère de la défense de Nunchia, qui nous explique que son objectif est d'établir que l'expert aurait un parti pris, entre autres, et que l'expert ne posséderait pas les compétences. Je voudrais préciser quand même que cet expert est sur nos listes depuis avril 2011 et qu'il y a déjà plusieurs semaines que cet expert a été appelé pour témoigner. Donc je pense que mon confrère savait cela avant et qu'il n'y a pas de raison d'augmenter son temps par rapport à cet argument puisqu'il avait tous les éléments pour apprécier et préparer ses questions à l'avance. J'ajouterais que notre confrère explique qu'il a beaucoup de questions et qu'elles ne tiendront pas dans le temps qui lui est imparti. Je précise que c'est le cas de tout le monde ici et que tout le monde est obligé de faire des restrictions dans ces questions parce que nous avons des temps limités. Nous l'avons fait et je pense qu'il peut le faire. Enfin, j'ajouterai que mon confrère n'a pas placé sur l'interface les articles et qu'il n'est pas question, bien sûr, qu'il évoque des documents qu'il n'a pas choisi de placer sur l'interface. C'est la règle qui a été adoptée par votre chambre. Par conséquent, il n'a pas besoin non plus, il n'a pas la possibilité de poser des questions sur des documents qu'il n'a pas placés sur l'interface. Et enfin, j'ajouterai que mon confrère souhaite disposer d'un temps très large et il le demande au dernier moment, alors que nous savons depuis très longtemps que cet expert allait venir et que nous savons qui était cet expert depuis bien longtemps. Je pense que sa demande n'est pas justifiée et qu'elle est infondée. Merci, Monsieur le Président. Je serai très court. Je voudrais simplement souligner que les parties civiles ont fait parvenir à toutes les parties leur tableau concernant les audiences sur l'impact sur les parties civiles, sur les victimes des crimes allégués sous les Khmers Rouges, et que ça a été fait le 3 mai 2013. Et par la suite, votre Chambre a endossé le programme qui avait été proposé par les parties civiles vers la mi-mai, si je ne me trompe pas. Et on obtient ensuite, hier, un long email en contestant la durée qui avait été allouée. La défense pouvait le faire dès le 3 mai, elle pouvait le faire lorsque vous avez pris votre décision en disant « ce ne sera pas suffisant ». Et aujourd'hui, on nous fait une demande complètement déraisonnable d'une journée réduite à une demi-journée peut-être. C'est disproportionné, c'est déraisonnable. Les parties ont essayé d'interroger cet expert dans le temps qui leur était alloué. Nous avons eu 15 minutes, nous avons essayé de nous en tenir à cela. Nous avons beaucoup d'autres questions. Nous aurions pu aborder d'autres points, notamment les études qui ont été faites ou les qualifications de l'expert. Par manque de temps, les coprocureurs n'ont pas pu le faire. Donc je ne pense pas que ce soit justifié, que ce soit raisonnable ou proportionné de donner à la défense un temps aussi important qu'une demi-journée. Un temps raisonnable pourrait être une augmentation du temps jusqu'à 30 minutes, mais au-delà, je pense que ce ne serait pas justifié. Merci beaucoup, Monsieur le Président. Merci beaucoup, Monsieur le Président.
ដោយនៅក្នុងពេលវេលាដំបូងនៃពេលរសៀលថ្ងៃស្អែកដែលទាំងពីរវាក់នោះគឺអង្គជំរះនឹងផ្ដល់ជូននៅពេលវេលាសម្រាប់មេធាវីទាំងពីរក្រុមក្នុងការសួរដេញដោលចំពោះអ្នកជំនាញរូបនេះនៅវេលារសៀលថ្ងៃស្អែកដោយនៅក្នុងពេលវេលាដំបូងនៃពេលរសៀលថ្ងៃស្អែកទាំងពីរវាក់នោះគឺអង្គជំរះនឹងផ្ដល់ជូនពេលវេលាឲ្យចំនួន20នាទីជូនទៅសហភាពរាជញ្ញាប្រសិនបើសហភាពរាជញ្ញាមានបំណងក្នុងការតាំងទម្រង់បន្ថែមចំពោះអ្នកជំនាញរូ
Monsieur le Président, si c'était une question, effectivement, les coprocureurs utiliseront les 20 minutes qui leur ont été attribuées maintenant. Merci. ជាច្រើនដែលត្រូវសួរតាមសំណួរពីភាគីដើម្បីបញ្ចប់នៅសហគមន៍របស់លោកហើយពេលវេលាសមស្របដែលលោកអាចចូលរួមនៅក្នុងការផ្តល់សហគមន៍បន្តបញ្ចប់បាននៅថ្ងៃស្អែកវេលារសៀលនោះដូច្នេះអង្គជំរះសម្រេចថាការបន្តស្ដាប់សហគមន៍របស់លោកបញ្ចប់ធ្វើនៅរសៀលថ្ងៃស្អែកបាទចាប់ដើមពីម៉ោង 1:30 ដើម្បីបន្តផ្ដល់សហគមន៍បញ្ចប់នៅថ្ងៃស្អែកនៅវេលារសៀលបាទហើយសកម្មភាពនៅថ្ងៃនេះដល់ពេលត្រូវសម្រាប់ហើយហើយអង្គភាពប្រកាសផ្អាកកិច្ចសហការសកម្មភាពសម្រាប់ថ្ងៃនេះត្រឹមនេះសកម្មភាពលើកទៅបន្តធ្វើនៅថ្ងៃស្អែកថ្ងៃប្រហ័សទី 6 ខែមិថុនាឆ្នាំ 2013 ចាប់ដើមពីម៉ោង 8:30 ព្រឹកហើយនៅពេលព្រឹកថ្ងៃស្អែកនេះអង្គភាពនឹងបន្តសកម្មភាពសម្រាប់ថ្ងៃ សកម្មភាពសាក់សីស៊ីដនីស្កេតស្កេនបឺកតាមមជ្ឈបាយសតោះពីសហរដ្ឋអាមេរិកហើយនៅពេលរសៀលគឺស្ដាប់សក្តិកម្មអ្នកជំនាញជំសុធិរាដោយបានអង្គភាពបានតម្រេចបាញ់មិញនេះហើយមន្ត្រីរដ្ឋបាលតុលាការរមូលជាមួយនឹងអង្គភាពគំពីសាក់សីនិងអ្នកជំនាញក្នុងការជួនលោកអ្នកជំនាញរូបនេះវិលត្រឡប់ទៅកាន់ លំនៅឋានរបស់គាត់ឬក៏គោលដៅនៃគាត់ចង់ទៅបានហើយនឹងឲ្យសំរួលអញ្ជើញគាត់ត្រឡប់មកកាន់កន្លែងផ្ដល់ថ្ងៃកម្មនេះវិញនៅថ្ងៃស្អែកនៅវេលារសៀលនៅម៉ោង 1:30 ប្រកបឲ្យអនុរិយមន្ត្រីគុំខាំងនាំខ្លួនជនជាប់ចោតទៅពីរូបគឺលោកនួនជានិងលោកខៀវសុផនត្រឡប់ទៅកាន់មន្ត្រីគុំខាំងនៃអបតកោបញ្ចុះនឹងឲ្យនាំខ្លួនពួកគាត់ត្រឡប់មកចូលរួមសកម្មភាពនេះវិញនៅព្រឹកថ្ងៃស្អែកនៅវេលាម៉ោង 8:30 ដែលឡែកលោកនួនជាប្រកបឲ្យនាំខ្លួនគាត់មកនៅត្រឹមបន្ទប់ឃុំខ្លួនខាងក្រោមដែលមានរៀបចំឧបករណ៍សោះទោះសម្រាប់គាត់អាចចូលរួមនៅតាមដានកិច្ចដំណើរការសកម្មភាពពីចម្ងាយដូចជាសពម្ដងសម្រាប់ចុះ